ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺនាំអារម្មណ៍បងប្អូនមកមើលពីការធ្វើម្ហូបបែបងាយៗរបស់ខ្ញុំម្ដងចាំថ្ងៃនេះគឺធ្វើម្ហូបបែបអ្នកជនបទណាបងប្អូនចាំម្ហូបមុខនេះគឺថាងាយស្រួលមែនទែនសម្រាប់យើងនៅថាបញ្ញាប់ហូបម្ហូបអីនឹកមុខម្ហូបអីមិនចេះគឺថាមានតែលោកប្អូនចំហុយនឹងហើយបងប្អូនចាថ្ងៃនេះដែរគឺនាងខ្ញុំយកប្អូនត្រីពោចំនួន2ដុំណាបងប្អូនចាចាឥឡូវនេះត្រីពោយើងមាន2ដុំហើយបងប្អូនរបៀបធ្វើគឺថាងាយស្រួលតែបងប្អូនណាក៏ចេះដែរណាបងប្អូនចាឥឡូវនេះគឺយើងមកមើលពីបន្លែរបស់យើងម្ដងខ្ញុំមានផ្កាស្ពៃមានត្កួនមានដងវែកចានេះគេហៅដងវែកបងប្អូនបន្ទាប់មកមានស្នៀតពោតហើយនិងពោតបារាំងចាបងប្អូនអាចបន្ថែមបន្លែអីផ្សេងបានដូចជាត្រសក់ដូចជាធ្រាប់អីចឹងទៅតាមចំណូលចិត្តតង្វងឡាយគឺខ្ញុំចាប់ផ្ដើមហាន់នឹងដំខ្ទឹមសខ្ទឹមក្រហមដើម្បីយកទៅចំហុយជាមួយប្អូនរបស់យើងណាបងប្អូនខ្ទឹមសនេះគឺយើងដំហើយបកសំបកវាឲ្យស្អាតមកហើយបន្ទាប់មកទៀតគឺថាយើងច្រាមវាតិចៗក៏បានដាក់ទាំងចឹងក៏បានអត់អីទេហើយចំពោះខ្ទឹមក្រហមវិញគឺយើងហាន់វាជាបន្ទះស្ដាស្ដាប់នេះក៏បានហើយច្រាមទៀតក៏បានដែរអត់អីទេបងប្អូនហើយចំពោះប្អូនវិញគឺយើងយកមកកាត់វាជាដុំតូចៗដើម្បីងាយស្រួលញ៉ាំបងប្អូនណាចាយើងកាត់ដុំតូចៗទៅពេលយើងញ៉ាំជាមួយនឹងបន្លែរបស់យើងគឺម្ដុំមួយម៉ាត់ម្ដុំមួយម៉ាត់តែម្ដងហើយបន្ទាប់ពីយើងកាត់ប្អូនរបស់យើងរួចរាល់ហើយដាក់ក្នុងចានវិញមកបងប្អូនហើយយើងចាប់ផ្ដើមលាយគ្រឿងវាតែម្ដងចំពោះគ្រឿងផ្សំអត់មានអីច្រើនទេយើងបន្ថែមតែស្ករក្រហមហើយនឹងប៊ីចេងតែប៉ុណ្្នឹងឯងហើយបន្ថែមម្ទេសពីលើបន្តិចមករួចជាការស្រេចហើយមុខម្ហូបមួយនេះគឺថាលឿនមែនតែនហើយមិនបាច់ចំណាយប្រាក់ច្រើនទៀតដោយសារតែក្នុងផ្ទះយើងគឺមានស្រាប់ហើយចាបងប្អូនបន្តមកទៀតនោះគឺថាខ្ញុំមិនឲ្យខាត់ភ្លើងទេយកទៅចំហុយនៅក្នុងឆ្នាំងបាយតែម្ដងពេលដែលយើងដាំបាយពុះហើយនោះគឺខ្ញុំដាក់នៅក្នុងឆ្នាំងបាយចារយៈពេលតែប្រហែលនាទីនោះគឺថាប្អូនរបស់យើងគឺថាចាប់ផ្ដើមឆ្អិនហើយឥឡូវដាក់ចំហុយប្អូនចោលខ្ញុំមកចាប់ផ្ដើមដាំទឹកដើម្បីស្រុះបន្លែរបស់យើងម្ដងបន្លែនេះដែរគឺខ្ញុំស្រុះផ្កាស្ពៃមុនគេបន្ទាប់ពីសរសផ្កាស្ពៃហើយទុកវានៅនឹងខ្ញុំអត់តន់ស្រងទេដោយសារតែផ្កាស្ពៃប្រើរយៈពេលរៀងយូរបន្តិចដែរហើយបន្តទៀតដាក់ត្រកួនចូលតែម្ដងនេះបងប្អូនស្រស់ជាមួយនឹងផ្កាស្ពៃហើយស្រស់ចុះឡើងចុះឡើងត្រឡប់ទៅទៅត្រកួនយើងក៏ស្រស់ចេញផ្កាស្ពៃយើងចាំស្រស់តាមក្រោយចាយើងស្រស់ត្រកួនមកស្រឡប់ចឹងណាបងប្អូនចាបន្ទាប់ពីស្រស់ត្រកួនហើយខ្ញុំក៏ចាប់ផ្ដើមស្រស់ដងវែកដែរដងវែកហ្នឹងគឺខ្ញុំស្រស់វាឲ្យវារៀងទន់ជាងត្រកួននឹងទៀតចំពោះដងវែកវិញរសជាតិវារៀងល្វីងតិចៗប៉ុន្តែมันដូចជាល្វីងដូចស្ដៅទេបងប្អូនល្វីងមកយើងហូបបានចឹងណាហើយណាមួយជួយឲ្យត្រជាក់ក្នុងទៀតផងនេះបងប្អូនខ្ញុំស្រស់វាមកទន់ប៉ុណ្ណឹងហើយខ្ញុំក៏ចាប់ផ្ដើមស្រង់វាចេញហើយបន្ទាប់មកទៀតយើងដាក់ស្នៀតពោតពីពរនឹងពតប្រាំងនោះគឺយើងស្រង់ចេញតាមខ້ອຍដូចសារតែវាខរឆ្អិនជាងអញ្ចឹងណាហើយបន្តមកទៀតយើងមកមើលប្អូនរបស់យើងម្ដងប្អូនរបស់យើងគឺថាចាប់ផ្ដើមឆ្អិនហើយបងប្អូនយើងអាចលើកយកចេញមកញ៉ាំជាមួយនឹងបន្លែរបស់យើងបានហើយបងប្អូនមកជួបទាំងអស់គ្នាហើយបន្លែរបស់យើងក៏បានស្រង់ដាក់នឹងកញ្ចែងរួចរាល់ដែរទុកឲ្យត្រជាក់ទុកឲ្យអីចឹងទៅបងប្អូននេះចាបន្តមកទៀតតោះឥឡូវយើងមកភ្លក់ទាំងអស់គ្នាបងប្អូនចានេះតំណងគួសមដែរបងប្អូនណាចាប្អូនរបស់យើងក៏បានឆ្អិនដែរមើលទៅមានម្ទេសក្រហមក្រហមឥឡូវនេះខ្ញុំចាប់ផ្ដើមយកដងវែកមកភ្លក់ជាមួយនឹងប្អូនរបស់យើងមុនគេបងប្អូនគ្រាន់តែដាក់មួយម៉ាត់ទៅឡងជាតិតែម្ដងដោយសារតែខានហូបយូរអញ្ចឹងហើយយូរធ្វើម្ដងឆ្ងាញ់នោះឆ្ងាញ់បងប្អូនអើយនេះហើយបន្តមកទៀតនេះគឺខ្ញុំចាប់ដើមយកត្រកួនយើងនឹងយកម្ដងមូវាឲ្យដុំអញ្ចឹងមកដើម្បីឲ្យវាយើងស្រួលដាក់ចូលក្នុងមាត់អញ្ចឹងណាហើយបន្តមកទៀតនោះយើងដាក់ប្អូនបន្តិចមកភ្លក់តតែគ្រប់មុខជាមួយនឹងបន្លែរបស់យើងឃើញថារសជាតិឆ្ងាញ់មែនតើបងប្អូនហើយជាពិសេសធំក្លិនឈ្ងុយខ្ទឹមហើយនឹងដាក់ម្ទេសហឹរហឹរតិចៗមកចូលជាតិគ្នាល្អណាស់ជាមួយនឹងបន្លែរបស់យើងបន្លែរបស់យើងទន់ៗអញ្ចឹងឆ្ងាញ់ហើយចំពោះបន្លែនេះដែរបងប្អូនបើសិនជាបងប្អូនចូលចិត្តបន្លែអីផ្សេងគឺថាដាក់បានតាមចំណង់ចំណូលចិត្តមិនប្រកែកឡើយតែឥឡូវនេះខ្ញុំចាប់ផ្ដើមយកស្វាយចាស់នេះមកភ្លក់ផ្ទាប់ជាមួយនឹងប្អូនរបស់យើងទៀតហើយដាក់ស្វាយទៅនឹងបើចូលជាតិគ្នាដែរបងប្អូនឆ្ងាញ់ត្មងណាភ្លក់មួយម៉ាត់ហើយគឺថាចង់ភ្លក់មួយម៉ាត់ទៀតនិយាយទៅជក់មាត់ហ្មងបងប្អូនជក់មាត់សាហាវចាហើយវីដេអូនៃការធ្វើម្ហូបរបស់ខ្ញុំក៏មានតែប៉ុណ្្នេះដែរបងប្អូនអត់មានអីបង្ហាញបងប្អូនច្រើនទេថ្ងៃនេះចាអរគុណហើយបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់អរគុណបងប្អូនទាំងអស់គ្នាជម្រាបលា